តើកូនក្មេងញ៉ាំបបរទឹកបន្លែលាយជាមួយនឹងដោះគោរាកដែរអត់នេះជាសំណួរដែលខ្ញុំបានពីបងស្រីម្នាក់ដែលគាត់សួរខ្ញុំណាព្រោះគាត់ចង់ឲ្យកូនគាត់នឹងញ៉ាំរបៀបហ្នឹងដែរជាបទពិសោធន៍របស់ខ្ញុំខ្ញុំឲ្យកញ្ញាអនុវត្តវិធីនេះតាំងពីពេលគាត់អាយុ2ឆ្នាំមកម៉ែហើយមូលហេតុដែលខ្ញុំឲ្យកញ្ញាអនុវត្តវិធីហ្នឹងវាមានហេតុផលជាច្រើនតែខ្ញុំអាចរៀបរាប់អស់ឲ្យនៅក្នុងវីដេអូហ្នឹងចាំមើលវីដេអូក្រោយចាំខ្ញុំនឹងអបប្រាប់ពីបញ្ហាជំហានដំបូងនៃការសាកល្បងគឺយើងអនុវត្តតែបន្លែមួយមុខទេមួយមុខណាក៏បានដែរអនុវត្តទឹកបន្លែមួយមុខហ្នឹងយើងអាចឲ្យគាត់ញ៉ាំរយៈពេល2ថ្ងៃឬក៏3ថ្ងៃជាប់ជាប់គ្នាអំឡុងពេលហ្នឹងគឺយើងត្រូវតាមដានថាពេលដែលកូនយើងញ៉ាំហ្នឹងគឺមានអាការៈហើមពោះឈឺពោះឬក៏រាកឬក៏មានការឡើងកទួលក្រហមខំឬស្បែកដោយអាឡែស៊ីដែរអត់សិនជាអំឡុងពេល3ថ្ងៃអីហ្នឹងពេលដែលគាត់ញ៉ាំទៅអត់មានបញ្ហាអីទេយើងអាចផ្លាស់ប្ដូរទៅអបន្លែមួយមុខទៀតហើយដើម្បីសាកល្បងគាត់មើលទៀតថាគាត់មានអាការៈទាំងអស់នឹងដែរអត់បន្ទាប់ពីឆ្លងកាត់ការតេស្តសាកល្បងជោគជ័យអាហ្នឹងយើងអាចអនុវត្តកិនបន្លែគ្រប់មុខចូលគ្នាបានទោះបីជាដល់ដំណាក់កាលលាយបន្លែចម្រុះចូលគ្នាក៏ដោយក៏យើងនៅតែតាមដានដែរហើយកម្រិតនៃការញ៉ាំក៏ដាក់បរិមាណសមល្មមដែរឲ្យតិចជាងទៅដោះគោរហូតដល់គាត់ស៊ាំជាមួយរសជាតិថ្មីរសជាតិចម្រុះហ្នឹងនិងស្របជាមួយនឹងសារពាង្គកាយរបស់គាត់ដែរដល់ឯទីឲ្យបងប្អូនអញ្ចឹងចាំជួបគ្នានៅវីដេអូក្រោយទៀត។